មុខក្រៃយើងក្រៃបាញ់យកណាអូរលោកព្រឹលអូខ្លែងបាក់ឆ្នាំហ៎ក្រាក់ឆ្នាំទីក្រាក់ប្រាំងថ្មីទីចោលណាទៀតអានេះពូលដាច់អស់លីដាច់អស់ទៀតអ្នកតអូដាក់ស្ដាអាភ្លើងកុចកុយយត់ក្នុងព្រៃអូបើទៅព្រើរញ៉េរញ៉ៃអូដាក់ស្ពានមួយមកដៃទេមកវរីណៃប្រូវរីណៃរុញទៅលោកុយយត់នោះមើលខុញព្រៃក៏វរីណៃចូលព្រៃចូលព្រៃហើយមានអីក្រៅធុំសាំងរឹងដឹកព្រេងទឹកលែងកាយព្រំអីស្កា